្លឹកឈើវីតាមីនទាំង4ទាយដឹងពីបុគ្គលិកលក្ខណៈនិងអាចកម្បាំងក្នុងចិត្តរបស់អ្នកសួស្តីប្រិមិត្តដែលនិយមតាមដាន Channel ជួយចិត្តទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំនឹងនាំវិធីធ្វើតេស្តចិត្តសាស្ត្រមួយទៀតមកឲ្យប្រិមិត្តពិនិត្យមើលបុគ្គលិកលក្ខណៈនិងរឿងអាចកម្បាំងក្នុងចិត្តរបស់អ្នកទៀតហើយតាមរយៈការជ្រើសរើសស្លឹកឈើវីតាមីន1ដែលអ្នកជួយចិត្តបំផុតហើយមកដឹងពីចម្លើយពិតនៅខាងក្នុងវីដេអូនេះទាំងអស់គ្នាអ្នករើសយកស្លឹកឈើវីតាមីនទី1អ្នកមានចេតនាល្អចំពោះមនុស្សជុំវិញខ្លួននិងប្រាថ្នាចង់បានជីវិតដ៏រីករាយពោពេញដោយសន្តិភាពអ្នកជួយចិត្តជួយទុក្ខធុរៈអ្នកដទៃនៅពេលឃើញគេមានបញ្ហាមិនថាគេជួបបញ្ហាផ្លូវចិត្តឬបញ្ហាផ្លូវកាយអ្នករីករាយនឹងលូបដៃទៅជួយពួកគេជានិច្ចទោះបីជាពេលខ្លះអ្នកមិនអាចជួយអ្វីបានក៏ដោយតែអ្នកនឹងនៅក្បែរកំដរគេអាចនិយាយបានថាអ្នកជាមនុស្សដែលយល់ទុក្ខធុរៈអ្នកដទៃយ៉ាងអស់ពីចិត្តចំណុចនេះហើយដែលគេឯងគ្រប់គ្នាស្រឡាញ់អ្នកអ្នករើសយកស្លឹកឈើវីតាមីនទី2អ្នកជាមនុស្សមានរបៀបរៀបរយជាមនុស្សដែលស្រឡាញ់គ្រួសារជាដួងជីវិតដែលធ្វើឲ្យអ្នកមានសុភមង្គលមិនថាពេលអ្នកមានបញ្ហាឬពេលអ្នកមានសុភមង្គលអ្នកតែងតែគិតពីគ្រួសារមុនជានិច្ចដោយសារតែពួកគេតែងតែផ្ដល់ឲ្យអ្នកនៅក្តីស្រឡាញ់ការយកចិត្តទុកដាក់និងភាពកក់ក្តៅអ្នកផ្ដល់តម្លៃដល់គ្រួសាររបស់អ្នកនឹងតាមមើលថែយ៉ាងដិតដល់ផងដែរពោលគឺបំពេញតួនាទីជាប្តីប្រពន្ធឬកូនមិនឲ្យខ្វះចន្លោះបន្តិចឡើយអ្នករើសយកស្លឹកឈើវីតាមីនទី3អ្នកស្រឡាញ់ភាពឯកោចូលចិត្តដើរលេងតែម្នាក់ឯងអ្នកចូលចិត្តរស់នៅម្នាក់ឯងមិនចង់ជពាក់វៈវិនជាមួយនរណាហើយក៏មិនពេញចិត្តនឹងឲ្យគេមករញ៉េរញ៉ៃជាមួយអ្នកដែរអ្នកមានមិត្តភក្តិតិចណាស់ស្ទើរតែគ្មានមិត្តជិតស្និទ្ធឬមិត្តដឹងចិត្តឡើយកម្រមានអ្នកដែលខ្វល់ពីអ្នកណាស់ប៉ុន្តែអ្នកក៏មិនចាប់អារម្មណ៍នរណាជាពិសេសស្រាប់ហើយដែរផ្ទុយទៅវិញមិនមែនមានន័យថាអ្នកគ្មានអារម្មណ៍ឬស្ពឹកស្រពន់ទេគ្រាន់តែអ្នកជាមនុស្សចូលចិត្តនៅម្នាក់ឯងអ្នករើសយកស្លឹកឈើវីតាមីនទី4ជីវិតអ្នកខ្វះសេរីភាពមិនបានទេព្រោះជាមនុស្សសាមញ្ញងាយបើកចិត្តរាប់អានគេឯងបានគ្រប់គ្នារាល់ថ្ងៃនេះជីវិតអ្នកពោពេញដោយសេចក្តីសុខដោយសារអ្នកជ្រើសរើសយកវិធីសម្លឹងពិភពលោកនេះក្នុងផ្លូវវិជ្ជមានតែជៀសមិនផុតទេនៅតែមានថ្ងៃខ្លះកើតរឿងដែលមិនសមប្រាថ្នាដែរអ្នកស្រឡាញ់មិត្តភ័ក្តិមិនបោះបង់គ្នាក្នុងគ្រាលំបាកដូច្នេះពួកគេមិនដែលភ្លេចនាំរឿងល្អៗមកឲ្យអ្នកដោយតែអ្នកបានធ្វើដាក់ពួកគេដែរជាការពិតណាស់សម្រាប់ការបោះស្រាយនៅក្នុងវីដេអូនេះតើស្លឹកឈើវីតាមីនទាំង4មួយណាជាស្លឹកឈើវីតាមីនដែលបងប្អូនជាចិត្តជាងគេសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ជួយ Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា2 Channel ជួយចិត្ត